សួស្តីនៅក្នុងរូបភាពនេះគឺនិយាយអំពីការដើរផ្សារដើម្បីទិញអាវយឺតដែលរូបភាពទី1យើងឃើញមានបុរសម្នាក់ដែលគាត់មានអាយុប្រហែលជា18ឆ្នាំគាត់ពាក់អាវសដៃខ្លីនៅលើអាវរបស់គាត់អត់មានហោប៉ៅសម្រាប់ដាក់លុយទេដៃទាំងពីររបស់គាត់ចោតនឹងចង្កេះចឹងដៃស្ដាំនិងដៃឆ្វេងចោតចង្កេះគាត់កំពុងតែគិតចង់ទិញអាវថ្មីមួយនៅថ្ងៃនេះប្រហែលជាអាវរបស់គាត់ចាស់ដូច្នេះគាត់ចង់បានអាវថ្មីគាត់ចង់បានអាវថ្មីចឹងគាត់គិតចង់ទៅផ្សារដើម្បីទិញអាវថ្មីនៅថ្ងៃនេះបន្តមកទៀតរូបភាពទី2គាត់ក៏បានដើរមកជួបមិត្តស្រីរបស់គាត់ដើម្បីបបួលមិត្តស្រីរបស់គាត់ទៅផ្សារជាមួយគ្នាដោយសារតែស្រីគឺគាត់ចូលចិត្តដើរផ្សារដូច្នេះគាត់មានជំនាញខាងរើសខោអាវឬក៏គាត់មានជំនាញខាងដើរផ្សារអញ្ចឹងដោយសារតែបុរសគាត់អត់សូវដើរផ្សារច្រើនទេអញ្ចឹងពេលខ្លះគាត់អត់មានជំនាញក្នុងការទិញខោអាវឬក៏ជ្រើសរើសខោអាវទេចឹងគាត់ក៏បានមកបបួលមិត្តស្រីរបស់គាត់ដើម្បីទៅជាមួយគ្នាដោយសារតែមិត្តស្រីរបស់គាត់អាចជួយគាត់អាចជ្រើសរើសខោអាវស្អាតបានចឹងគាត់ក៏បានមកជួបមិត្តស្រីរបស់គាត់និងបាននិយាយគ្នាគាត់ក៏បានប្រាប់ទៅមិត្តស្រីរបស់គាត់ថាគាត់ចង់ទិញអាវយឺតដៃខ្លីមួយថ្ងៃនេះមិត្តស្រីរបស់គាត់យើងឃើញមិត្តស្រីរបស់គាត់មានអាយុ18ឆ្នាំដូចគាត់ដែរមិត្តស្រីរបស់គាត់ពាក់អាវសដៃខ្លីនិងសក់របស់គាត់វែងនិងគាត់ចងសក់ចឹងសក់របស់មិត្តស្រីរបស់គាត់ចងទៅក្រោយនិងគាត់ពាក់អាវសដៃខ្លីពួកគាត់ទាំងពីរកំពុងតែជជែកគ្នានិងមិត្តប្រុសរបស់គាត់និងមិត្តប្រុសរបស់គាត់កំពុងតែប្រាប់គាត់ថាចង់ទិញអាវយឺតដូច្នេះពួកគាត់ទាំងពីរក៏បានដើរក៏បានដើរចេញទៅខាងក្រៅជាមួយគ្នាដើម្បីស្វែងរកផ្សារឬក៏កន្លែងលក់អាវយឺតរូបភាពទី3ពួកគាត់ទាំងពីរក៏បានដើរបណ្ដើរគ្នានៅតាមផ្លូវរហូតមកដល់ផ្សារមួយដែលយើងហៅថាផ្សាររាត្រីផ្សាររាត្រីគឺជាផ្សារដែលបើកតែនៅពេលយប់ទេនៅពេលព្រឹកនៅពេលថ្ងៃគឺអត់បើកទេភាគច្រើនគឺបើកចាប់ពីម៉ោង4រហូតទៅដល់យប់ចឹងដែលយើងហៅថាផ្សាររាត្រីចឹងនៅក្នុងផ្សាររាត្រីនោះយើងឃើញមានលក់អាវយឺតជាច្រើននិងលក់របស់ជាច្រើនទៀតចឹងយើងឃើញនៅក្នុងរូបភាពទី3នោះមានអ្នកលក់ចំនួន2នាក់ម្នាក់គឺគាត់ពាក់មួកឈរនៅខាងក្រោយតូបដែលមានដាក់ខោអាវឬក៏របស់ដែលគាត់លក់នោះឬក៏ដាក់របស់លក់នោះនៅលើតុកដើម្បីបង្ហាញភ្ញៀវដើម្បីឲ្យភ្ញៀវឃើញគាត់អាចចូលមកទិញអញ្ចឹងនៅលើតុកនោះយើងមើលទៅដូចជាមានខោអាវមានខោព្យួរនៅខាងក្រោមនិងនៅខាងលើមានរបស់ផ្សេងផ្សេងទៀតជាច្រើននឹងយើងឃើញគាត់មានដាក់ឆ័ត្រអញ្ចឹងគាត់ឈរនៅក្រោមឆ័ត្រនិងមានពាក់មួកនិងអ្នកលក់ម្នាក់ទៀតគឺគាត់ឈរដាក់ដៃទាំងពីរនៅខាងមុខដើម្បីរងចាំស្វាគមន៍ភ្ញៀវអញ្ចឹងយើងឃើញនៅក្បែរគាត់មានស្នួរខោអាវដែលមានព្យួរអាវយឺតជាច្រើនទៅតាមថ្នាក់នីមួយៗអញ្ចឹងមានខ្លះព្យួរនៅខាងក្រោមខ្លះព្យួរនៅខាងលើប្រហែលជានៅខាងក្រោមគឺពណ៌ខុសពីនៅខាងលើ
្ចឹងពួកគាត់បែងចែកទំហំបែងចែកពណ៌ព្យួរទៅតាមថ្នាក់របស់អាយុនោះអញ្ចឹងផ្សាររាត្រីដែលយើងឃើញនោះយើងឃើញលក់នៅតាមចិញ្ចើមថ្នល់និងផ្សាររាត្រីភាគច្រើនគឺលក់នៅពេលយប់ដែលយើងឃើញមានប្រាក់ខែមួយចំណាត់រះនៅលើមេឃដែលចែងចាំងពន្លឺយ៉ាងស្រស់ស្អាតអញ្ចឹងធ្វើឲ្យអមជាមួយនឹងផ្សាររាត្រីដែលមានមនុស្សគាត់មកដើរផ្សារច្រើនផងអញ្ចឹងធ្វើឲ្យទិដ្ឋភាពនៅក្នុងផ្សាររាត្រីនោះមើលទៅកាន់តែអ៊ូអរអញ្ចឹងពួកគាត់ទាំងពីរក៏បានដើរកាត់តូបមួយដែលមានលក់របស់ជាច្រើនដែលមានលក់ដូចជាខោមានលក់ដូចជាអាវយឺតនិងរបស់ផ្សេងៗទៀតអញ្ចឹងពួកគាត់ទាំងពីរក៏សម្រេចចូលទៅមើលនៅតូបនោះដើម្បីរកអាវយឺតបន្តមកទៀតរូបភាពទី4បុរសដែលគាត់ឈរដាក់ដៃនៅខាងមុខដែលរងចាំស្វាគមន៍ភ្ញៀវនៅពេលដែលបុរសនោះដើរចូលមកខាងក្នុងគាត់ក៏បានព្យាយាមណែនាំនៅផលិតផលឬក៏អាយុដែលគាត់លក់គាត់ណែនាំអំពីគុណភាពឬក៏តម្លៃថោកអញ្ចឹងដើម្បីឲ្យបុរសម្នាក់នោះគាត់អាចបុរសម្នាក់នោះគាត់សម្រេចចិត្តទិញអាវនៅហាងរបស់គាត់អញ្ចឹងជាទូទៅអ្នកលក់គាត់ត្រូវការនិយាយប្រាប់អំពីផលិតផលរបស់គាត់អំពីគុណភាពឬក៏តម្លៃដើម្បីទាក់ទាញភ្ញៀវឲ្យទិញនៅហាងរបស់គាត់អញ្ចឹងយើងឃើញអ្នកលក់នោះគាត់កំពុងតែព្យាយាមបង្ហាញអាយឺតមួយដែលដាក់នៅជួរខាងក្រោមដែលអាយឺតនោះយើងឃើញមានពណ៌សអញ្ចឹងគាត់កំពុងតែបង្ហាញអាយឺតពណ៌ដែលអាយុនោះយើងឃើញមានពណ៌ខៀវមានពណ៌សនិងមានពណ៌ជាច្រើនទៀតប៉ុន្តែអ្នកលក់បានណែនាំទៅកាន់បុរសម្នាក់នោះពណ៌ខៀវដំបងគេអញ្ចឹងបុរសម្នាក់នោះគាត់ក៏ពេញចិត្តអាខៀវដែលអ្នកលក់ណែនាំដែរអញ្ចឹងក្រោយពេលដែលបុរសម្នាក់នោះគាត់ប្រាប់ទៅអ្នកលក់ក៏បានយកអាខៀវឬក៏បង្ហាញអាខៀវនោះទៅកាន់បុរសម្នាក់នោះអញ្ចឹងបុរសម្នាក់នោះក៏គាត់ពេញចិត្តនឹងអាខៀវដែលអ្នកលក់បង្ហាញនោះផងដែរបន្តមកទៀតរូបភាពទី5គាត់ក៏បានយកអាវនោះចាញ់ពីកន្លែងភ្ជួរគាត់យកអាវនោះចាញ់ពីកន្លែងភ្ជួរដើម្បីយកមកមើលឲ្យច្បាស់ថាតើអាវនោះមានទំហំប៉ុនខ្លួនគាត់ឬក៏មានរហែកនៅត្រង់ណាដែរឬទេអញ្ចឹងអាវថ្មីខ្លះក៏មានរហែកឬក៏មានប្រឡាក់នៅផ្នែកណាមួយដែរដោយសារតែផ្សាររាត្រីគឺយើងលក់នៅតាមផ្លូវនិងយើងភ្ជួរខោអាវដោយមិនបានដាក់ថង់ផ្លាស្ទិកគ្របដូច្នេះពេលខ្លះអាចធ្វើខោអាវដែលយើងភ្ជួរនោះប្រឡាក់ដីអញ្ចឹងគាត់ត្រូវនៅពេលដែលគាត់យកខោអាវចេញពីស្នួរនោះអញ្ចឹងគាត់ត្រូវពិនិត្យមើលអាវនោះជាមុនសិនថាតើអាវនោះធំឬតូចឬក៏អាវនោះមានប្រឡាក់ឬក៏រហែកត្រង់ណាដែរទេបន្ទាប់មករូបភាពទី6គាត់ក៏បានដោះអាវនោះចេញពីទំពក់ខោអាវជាងគាត់បានដោះអាវនោះចេញពីទំពក់ខោអាវបន្ទាប់មកគាត់ក៏បានដោះអាវរបស់គាត់ចេញដើម្បីលអាវថ្មីនោះដើម្បីឲ្យដឹងថាអាវថ្មីនោះសមនឹងខ្លួនគាត់ដែរឬទេអញ្ចឹងពេលខ្លះនៅពេលដែលយើងមើលនៅខាងក្រៅយើងមើលទៅឃើញស្អាត
និងទំហំប្រហែលជាប៉ុនខ្លួនរបស់យើងប៉ុន្តែនៅពេលដែលយើងលោដាក់នៅលើខ្លួនរបស់យើងពេលខ្លះអាវនោះអាចធំជាងយើងអាចតូចជាងយើងឬក៏ពាក់នៅលើខ្លួនរបស់យើងគឺអត់ស្អាតអញ្ចឹងគាត់ត្រូវការលោមុនពេលនឹងទិញអញ្ចឹងបុរសម្នាក់នោះគាត់ដោះអាវខាងក្រៅរបស់គាត់ដែលអាវខាងក្រៅរបស់គាត់ពាក់អាវសដៃខ្លីគាត់ដោះចេញនិងគាត់ពាក់អាវនឹងគាត់ពាក់អាវខៀវចូលមកខាងនឹងគាត់ពាក់អាវខៀវចូលចូលមកលើខ្លួនរបស់គាត់ដើម្បីចង់ទាំងថាអាវរបស់គាត់ល្មមដែរឬទេអញ្ចឹងគាត់ព្យាយាមសោកដៃម្ខាងចូលហើយបន្ទាប់មកគាត់សោកដៃម្ខាងទៀតបន្ទាប់មកគាត់សោកដៃម្ខាងទៀតដើម្បីឲ្យដឹងថាអាវនោះល្មមខ្លួនគាត់ដែរឬទេចឹងបន្តមកទៀតរូបភាពទី7បន្ទាប់ពីបុរសម្នាក់នោះគាត់បានលោអាវពណ៌ខៀវដៃខ្លីនោះចូលទៅក្នុងខ្លួនរបស់គាត់ហើយគាត់ក៏បានមើលឆ្វេងស្ដាំដើម្បីចង់ដឹងថាអាវរបស់គាត់នោះល្មមនឹងគាត់ដែរឬទេប៉ុន្តែដោយសារតែពិបាកមើលពេកគាត់ក៏បានសួរអ្នកលក់មានកញ្ចក់ទេដូច្នេះប្រសិនបើមានគាត់អាចងាយស្រួលមើលឆ្វេងមើលស្ដាំនិងមើលខាងក្រោយប៉ុន្តែជាទូទៅនៅកន្លែងដែលលក់ខោអាវតែងតែមានកញ្ចក់ពីព្រោះភ្ញៀវភាគច្រើននៅពេលដែលមកទិញខោអាវនៅពេលដែលមកទិញខោអាវតែងតែចង់លោខោអាវនៅលើដងខ្លួនដើម្បីចង់ដឹងថាខោអាវនោះល្មមនឹងខ្លួនដែរឬទេអញ្ចឹងជាទូទៅអ្នកលក់ត្រូវតែមានកញ្ចក់សម្រាប់ភ្ញៀវជាងជាក់ស្ដែងនៅក្នុងរូបភាពទី7នេះអ្នកលក់គាត់មានកញ្ចក់សម្រាប់ជូនភ្ញៀវនៅពេលដែលភ្ញៀវលោខោអាវអញ្ចឹងយើងឃើញអ្នកលក់កាន់កញ្ចក់នៅក្នុងដៃនិងដៃម្ខាងទៀតគាត់ព្យាយាមបង្ហាញទៅបុរសម្នាក់នោះគាត់អាចមើលកញ្ចក់នោះបានអញ្ចឹងបុរសម្នាក់នោះក្រោយពេលឃើញកញ្ចក់គាត់ក៏សម្លឹងមើលកញ្ចក់នោះងាកមើលឆ្វេងមើលស្ដាំដើម្បីអាចដឹងថាអាវរបស់គាត់ល្មមខ្លួនដែរឬអត់បន្តមកទៀតរូបភាពទី8អ្នកលក់ក៏បានទម្លាក់កញ្ចក់នោះដើម្បីមកក្រោមបន្តិចទម្លាក់កញ្ចក់នោះមកក្រោមបន្តិចដោយសារតែកញ្ចក់នោះយើងឃើញមានចងជាប់នឹងខ្សែប្រហែលជាកញ្ចក់នោះដាក់នៅខ្ពស់និងចងជាប់ខ្សែកុំឲ្យនៅពេលដែលធ្លាក់វាបែកអញ្ចឹងគាត់ត្រូវចងជាប់នឹងខ្សែនៅពេលដែលព្យួរកញ្ចក់នោះជាប់នឹងជញ្ជាំងអញ្ចឹងគាត់បានទាញខ្សែនោះឲ្យវែងបន្តិចដើម្បីទម្លាក់កញ្ចក់នោះឲ្យចុះមកក្រោមបន្តិចដើម្បីងាយស្រួលសម្រាប់បុរសនោះគាត់អាចមើលខ្លួនរបស់គាត់អាចមើលអាវដែលពាក់នៅលើខ្លួនរបស់គាត់បានយ៉ាងងាយស្រួលអញ្ចឹងយើងឃើញនៅពេលដែលគាត់បានមើលអាវនោះនៅក្នុងកញ្ចក់របស់គាត់យើងមើលទៅទឹកមុខរបស់គាត់ហាក់បីដូចជាមិនចូលចិត្តអាវនោះទេប្រហែលជាពណ៌អាវនោះមិនសមទៅនឹងខ្លួនគាត់ឬក៏អាវនោះមើលទៅដូចជាតូចឬក៏ធំជាងខ្លួនរបស់គាត់អញ្ចឹងមើលទៅគាត់ដូចជាមិនពេញចិត្តនឹងអាវនោះទេអញ្ចឹងបន្តមកទៀតរូបភាពទី9ក្រោយពេលដែលគាត់លោហើយគាត់បានមើលកញ្ចក់ហើយគាត់ក៏បានដោះអាវនោះចេញដែលគាត់ចាប់ផ្ដើមដោះពីកមុនអញ្ចឹងគាត់ដកបានដោះពីតាមក្បាលមុនបន្តមកគឺគាត់ព្យាយាមដោះតាមដៃអញ្ចឹងគាត់ទាញអាវនោះឡើងទៅលើដោះតាមក្បាលអញ្ចឹងគាត់ដោះអាវនោះចេញដោយសារតែគាត់អត់ពេញចិត្តអាវនោះបន្តមកទៀតរូបភាពទី10ដោយសារតែអាវដែលគាត់ជ្រើសរើសនោះគាត់អត់ពេញចិត្តបន្តមកមិត្តស្រីរបស់គាត់ក៏បានជ្រើសរើសអាវឲ្យមិត្តប្រុសរបស់គាត់អញ្ចឹងជាទូទៅស្រីគាត់ពូកែខាងដើរផ្សារពូកែខាងជ្រើសរើសអាវអញ្ចឹង
ដោយសារតែដោយសារតែបុរសម្នាក់នោះគាត់រើសអាវនៅពេលដំបូងគាត់អត់រើសហើយនៅពេលដែលលោដាក់នៅលើដងខ្លួនគាត់អត់ពេញចិត្តចឹងមិត្តស្រីរបស់គាត់ក្រោយពេលដែលឃើញគាត់អត់ពេញចិត្តនឹងអាដែលគាត់ជ្រើសរើសមិត្តស្រីរបស់គាត់ក៏បានរើសអាយឺតមួយទៀតដែលមានពណ៌សដែលមានពណ៌សឲ្យមិត្តប្រុសគាត់ចឹងយើងឃើញអាយឺតនោះមានពណ៌សបន្តិចលឿងបន្តិចមើលទៅបែបជាពណ៌ពងមាន់ពណ៌ពងមាន់ពណ៌ពងមាន់មានន័យថាមើលទៅដូចជាសបន្តិចដូចជាលឿងបន្តិចមិនលឿងខ្លាំងប៉ុន្តែក៏មិនសដែរអញ្ចឹងមើលទៅយើងមើលដូចជាពណ៌ពងមាន់អញ្ចឹងគាត់បានយកអាងនោះឲ្យទៅបរោះម្នាក់នោះឲ្យទៅគាត់មិត្តស្រីរបស់គាត់ក៏បានយកអាងនោះឲ្យទៅមិត្តប្រុសរបស់គាត់ដើម្បីឲ្យមិត្តប្រុសរបស់គាត់លោអាងនោះម្ដងទៀតអញ្ចឹងមិត្តប្រុសរបស់គាត់ក្រោយពេលដែលឃើញមិត្តស្រីយកអាងមួយទៀតយកមកឲ្យធ្វើឲ្យគាត់មានអារម្មណ៍ថាដូចជាពេញចិត្តនឹងអាងដែលមិត្តស្រីគាត់បានយកមកឲ្យបន្តមកទៀតរូបភាពទី11បរោះម្នាក់នោះគាត់ក៏បានបរោះម្នាក់នោះគាត់ក៏បានលោអាវនោះគាត់ក៏បានពាក់អាវនោះនៅលើដងខ្លួនរបស់គាត់បន្តមកអ្នកលក់ក៏បានកាន់កញ្ចក់ដើម្បីឲ្យបរោះម្នាក់នោះគាត់ឆ្លុះមើលខ្លួនរបស់គាត់ឬក៏អាវនៅលើដងខ្លួនរបស់គាត់ថាតើអាវមួយទៀតដែលមិត្តស្រីរបស់គាត់បានជ្រើសរើសឲ្យសមនឹងខ្លួនគាត់ដែរឬទេអញ្ចឹងដោយសារនៅពេលណាគាត់បានមើលអាវនោះហើយមើលទឹកមុខរបស់គាត់ហាក់បីដូចជាពេញចិត្តអញ្ចឹងប្រហែលជាអាវនោះគាត់ពេញចិត្តនឹងពណ៌ដោយសារតែអាវនោះគឺអត់ធំអត់តូចប៉ុន្តែល្មមនឹងខ្លួនគាត់អញ្ចឹងធ្វើឲ្យគាត់ពេញចិត្តនិងសប្បាយចិត្តយ៉ាងខ្លាំងនិងដោយសារតែអាវនោះគឺជាអាវដែលមិត្តស្រីរបស់គាត់ពេញចិត្តនិងមិត្តស្រីរបស់គាត់ណែនាំឲ្យផងដូច្នេះគាត់ពេញចិត្តអាវនោះយ៉ាងខ្លាំងរូបភាពទី12ក្រោយពេលដែលគាត់លោអាវនោះនឹងមើលកញ្ចក់មើលទៅដូចជាសមនឹងខ្លួនរបស់គាត់ហើយគាត់ក៏បានដើរមកខាងក្រៅដើម្បីឲ្យមិត្តស្រីរបស់គាត់ដើម្បីឲ្យមិត្តស្រីរបស់គាត់ជួយមើលថាតើអាវដែលពាក់នៅលើខ្លួនរបស់គាត់សមនឹងគាត់ដែរឬទេអញ្ចឹងយើងឃើញអាវដែលមានពណ៌ពងមាន់ដែលមានពណ៌លឿងបន្តិចពណ៌សបន្តិចនោះដែលយើងហៅថាពណ៌ពងមាន់អញ្ចឹងគឺជាអាវយឺតដៃខ្លីដូចជាអាវពណ៌ខៀវដែលគាត់លោដំបងដែរអញ្ចឹងក្រោយពេលដែលគាត់លោមើលទៅល្មមខ្លួនក្រោយពេលដែលគាត់មើលកញ្ចក់អញ្ចឹងគាត់ក៏បានដើរចេញមកខាងក្រៅដើម្បីបង្ហាញមិត្តស្រីរបស់គាត់ឬដើម្បីឲ្យមិត្តស្រីរបស់គាត់ជួយមើលថាតើអាវនោះសមនឹងខ្លួនគាត់ដែរឬទេមិត្តស្រីរបស់គាត់នៅពេលដែលឃើញមិត្តប្រុសរបស់គាត់លោអាវនោះមិត្តស្រីរបស់គាត់មើលទៅដូចជាពេញចិត្តយ៉ាងខ្លាំងមើលទៅទឹកមុខរបស់គាត់ញញឹមនិងដៃទាំងពីររបស់គាត់លើកឡើងហាក់បីដូចជាចង់បង្ហាញពីអារម្មណ៍របស់គាត់ថាអាវនោះពិតជាសមនឹងខ្លួនរបស់មិត្តប្រុសគាត់ណាស់និងពណ៌របស់អាវនោះក៏ស្អាតដែរអញ្ចឹងពួកគាត់ទាំងពីរពេញចិត្តអាវនោះទាំងអស់គ្នាអញ្ចឹងបន្តមកទៀតរូបភាពទី13ក្រោយពេលដែលបុរសម្នាក់នោះគាត់មើលក្រោយពេលដែលបុរសម្នាក់នោះគាត់បង្ហាញអាវរបស់គាត់ទៅមិត្តស្រីរបស់គាត់ដើម្បីឲ្យមិត្តស្រីរបស់គាត់ជួយមើលនិងពួកគាត់ទាំងពីរពេញចិត្តអាវនោះហើយគាត់ក៏បានដោះអាវនោះចេញនិងប្រគល់អាវនោះឲ្យទៅអ្នកលក់ដើម្បីឲ្យអ្នកលក់ជួយខ្ចប់
ដើម្បីឲ្យអ្នកលក់ជួយខ្ចប់និងដំបូងគាត់ត្រូវសួរតម្លៃអ្នកលក់សិនប្រសិនបើថ្លៃពេកក៏គាត់មិនអាចក៏គាត់អត់ទិញដែរអញ្ចឹងគាត់សួរតម្លៃអ្នកលក់អញ្ចឹងនៅពេលដែលអ្នកលក់ប្រាប់តម្លៃទៅគាត់ហើយគាត់ក៏អាចទទួលយកតម្លៃនោះបាននិងគាត់ពេញចិត្តនឹងអាវនោះផងអញ្ចឹងក៏គាត់ឲ្យអ្នកលក់ខ្ចប់ក៏គាត់ឲ្យអ្នកលក់ខ្ចប់អាវនោះឲ្យគាត់អញ្ចឹងរូបភាពទី14អញ្ចឹងអ្នកលក់ក៏បានយកអាវយឺតពណ៌ពងមាន់ដៃខ្លីនោះយកមកខ្ចប់អញ្ចឹងអ្នកលក់ត្រូវបត់អាវនោះឲ្យស្អាតជាមុនសិនបន្ទាប់មកដាក់អាវនោះចូលទៅក្នុងថង់ដើម្បីឲ្យភ្ញៀវអញ្ចឹងជាទូទៅនៅពេលដែលភ្ញៀវគាត់ទិញខោអាវអ្នកលក់ត្រូវដកខោអាវនោះចេញពីទពួកខោអាវបន្ទាប់មកត្រូវបត់ខោអាវនោះឲ្យស្អាតនិងដាក់ខ្ចប់ចូលទៅក្នុងថង់ដើម្បីហុចទៅឲ្យអ្នកទិញដោយសារតែអ្នកទិញគាត់ចំណាយគាត់ត្រូវការថង់ដើម្បីយួរនៅពេលដែលគាត់ទិញអាវយឺតហើយដូច្នេះអ្នកលក់ត្រូវតែរៀបចំអាវនោះឬក៏បត់អាវនោះឲ្យស្អាតនិងដាក់ចូលទៅថង់ក្នុងថង់ក្រដាសឬក៏ថង់ផ្លាស្ទិកដើម្បីឲ្យទៅអ្នកលក់ដើម្បីឲ្យអ្នកទិញងាយស្រួលយួរត្រឡប់ទៅផ្ទះវិញបន្តមកទៀតរូបភាពទី15ក្រោយពេលដែលនៅក្នុងរូបភាពទី10ក្រោយពេលដែលនៅក្នុងរូបភាពទី13គាត់បានសួរតម្លៃនិងគាត់បានហុចអាវនោះឲ្យទៅអ្នកលក់ខ្ចប់អញ្ចឹងរូបភាពទី15គាត់ក៏បានបកគលលុយឲ្យទៅអ្នកលក់ដោយតម្លៃអាវយឺតនោះមានតម្លៃ10,000 រៀលអញ្ចឹងអាវយឺតដែលគាត់ទិញនោះមានតម្លៃ10,000 រៀលជាទូទៅអីវ៉ាន់អាវរបស់របរដែលលក់នៅផ្សាររាត្រីជាទូទៅគឺថោកដោយសារតែនៅផ្សាររាត្រីភាគច្រើនគឺលក់នៅតាមចិញ្ចើមថ្នល់ឬក៏តាមចិញ្ចើមផ្លូវដូច្នេះអីវ៉ាន់មួយចំនួនដែលលក់នៅទីនោះភាគច្រើនគឺថោកអញ្ចឹងអាយយឺតដែលបរោះដែលទិញដែលបរោះនោះគាត់ទិញនឹងបានប្រគល់លុយឲ្យទៅអ្នកលក់នៅក្នុងរូបភាពទី15នោះគឺអាវនោះមានតម្លៃ10,000រៀលអញ្ចឹងបរោះម្នាក់នោះគាត់ក៏បានហុចលុយឲ្យទៅអ្នកលក់10,000រៀលក្រោយពេលដែលអ្នកលក់បានខ្ចប់ខោអាវនោះដាក់ចូលទៅក្នុងថង់ឬក៏បានបត់ខោអាវនោះដាក់ចូលទៅក្នុងថង់និងនៅពេលដែលអ្នកលក់ហុចឲ្យគាត់គាត់ក៏បានប្រគល់លុយឬក៏ហុចលុយឲ្យទៅអ្នកលក់វិញដោយអាវនោះមានតម្លៃ10,000រៀលបន្តមកនៅក្នុងរូបភាពចុងក្រោយរូបភាពទី16ពួកគាត់ទាំងពីរក៏បានដើរត្រឡប់ទៅផ្ទះវិញដោយពួកគាត់ទាំងពីរដើរបណ្ដើរជជែកគ្នាបណ្ដើរដែលយើងឃើញរូបភាពនេះមិត្តស្រីរបស់គាត់គឺយើងឃើញពាក់អាវសដៃខ្លីនិងស្លៀកខោវែងពណ៌ខ្មៅអញ្ចឹងពួកគាត់ទាំងពីរពាក់អាវយឺតពណ៌សដៃខ្លីដូចគ្នាប៉ុន្តែស្លៀកខោពណ៌ខុសគ្នាមិត្តស្រីរបស់គាត់ស្លៀកខោជើងវែងពណ៌ខ្មៅគាត់ស្លៀកខោពណ៌សជើងវែងអញ្ចឹងគាត់ពាក់អាវពណ៌និងពណ៌ដូចគ្នាអាវដៃខ្លីដូចគ្នាប៉ុន្តែខោជើងវែងដូចគ្នាប៉ុន្តែពណ៌ខុសគ្នាអញ្ចឹងពួកគាត់ដើរបណ្ដាជជែកគ្នាបណ្ដាដោយមើលទឹកមុខរបស់គាត់ហាក់បីដូចជាសប្បាយរីករាយនឹងការដើរផ្សារនឹងនៅការដើរផ្សារទិញអាវយឺតថ្មីមួយនៅផ្សាររាត្រីនៅតាដែលលក់នៅតាមចិញ្ចើមថ្នល់នោះអញ្ចឹងពួកគាត់ដើរត្រឡប់ទៅផ្ទះវិញដោយយើងឃើញនៅក្នុងដៃខាងឆ្វេងរបស់បុរសម្នាក់នោះគាត់បានយួរនៅថង់មួយដែលថង់នោះមានដាក់អាវយឺតដែលគាត់ទើបនឹងទិញនៅផ្សាររាត្រីនោះអញ្ចឹងពួកគាត់ដើរបណ្ដាជជែកគ្នាបណ្ដាយ៉ាងសប្បាយរីករាយ